នកាយគោរពជ្រាបសួរបងប្អូនថ្ងៃនេះគឺខ្ញុំបាទនៅមុខសាលាខេត្តក្រុងបាត់ដំបងបាទហើយមកផ្ដិតជួបភាពបាទជុំវិញនៅសិទ្ធិភាពនៅជុំវិញនៃក្រុងបាត់ដំបងរបស់យើងបងប្អូនណាចឹងហើយសូមពុកម៉ែបងប្អូនរីករាយទស្សនាជាមួយនឹងទេសភាពនៅក្នុងក្រុងបាត់ដំបងរបស់យើងទាំងអស់គ្នាបងប្អូនណាឥឡូវនេះគឺខ្ញុំនៅនឹងមុខសាលាខេត្តចាស់របស់យើងពុកម៉ែបងប្អូនបាទនេះគឺជាទស្សនវិជ្ជាឬរូបតោហើយនេះគឺព្រះឆាយាល័ក្ខព្រះមហាក្សត្ររបស់យើងពុកម៉ែបងប្អូនបាទគេថាស្រស់ស្អាតណាពុកម៉ែបងប្អូនក្រុងបាត់ដំបងហើយឥឡូវនេះគឺក្រុងបាត់ដំបងយើងកំពុងតែធ្វើការអភិវឌ្ឍនៅគេថារចនាសម្ព័ន្ធពិសេសគឺផ្លូវតែម្ដងពុកម៉ែបងប្អូនបាទចឹងគេឃើញហើយគឺកន្លែងខ្លះគឺមានដីហុយមានអីចឹងណាពុកម៉ែបងប្អូនបាទភាសាតែយើងធ្វើផ្លូវធ្វើអីចឹងណាពុកម៉ែបងប្អូនណាបាទហើយនេះគឺងាកមកខាងនេះគឺយើងនៅតែរក្សានៅសម្ព័ន្ធភាពនៃការរៀបចំកាលពីចូលឆ្នាំខ្មែររបស់យើងប្របីនេះជាតិខ្មែរយើងបាទនេះពុកម៉ែបងប្អូនណាបាទគឺឃើញថាមានរូបងាករូបស្អាតណាស់ពុកម៉ែបងប្អូនណាបាទនេះទស្សនវិជ្ជាបាទអញ្ចឹងពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយ like ជួយ share វីដេអូនេះមួយផងពុកម៉ែបងប្អូនណាដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបន្ថែមទៀតពីខ្ញុំបាទសំណាងបាទនេះគឺទស្សនវិជ្ជានៅខាងមុខចំតែម្ដងបងប្អូនណាសាលាខេត្តចាស់យើងបងប្អូនស្អាតណាស់បងប្អូនណាខេត្តបាត់ដំបងយើងគឺជាខេត្តមួយជាខេត្តវ័យចំណាស់មែនប៉ុន្តែក៏សម្បូរនៅតំបន់ទេសចរច្រើនពុកម៉ែបងប្អូនហើយយើងដឹងស្រាប់ហើយគឺពាក្យថាកំពុងតែអភិវឌ្ឍគឺជាមិនណៃថាយើងមិនទាន់រៀបចំឲ្យបានរួចរាល់ស្រស់ស្អាតឡើយទេពុកម៉ែបងប្អូនណាដូចខេត្តបាត់ដំបងយើងអញ្ចឹងកំពុងតែរៀបចំគេថារចនាសម្ព័ន្ធជាពិសេសគឺរឿងផ្លូវរឿងអីអញ្ចឹងណាពុកម៉ែបងប្អូនបាទចឹងនេះជារឿងមួយដែរហើយខ្ញុំជឿជាក់ថា 4-5 ឆ្នាំទៀតខេត្តបាត់ដំបងយើងនឹងអាចប្រែនៅមុខមាត់ថ្មីទៀតបាទដូចជាកំពុងពេលនេះគឺឃើញថាខេត្តបាត់ដំបងយើងនៅតែរក្សានៅសម្ព័ន្ធភាពដ៏ស្រស់ស្អាតបាទទោះបីជាយើងមានអាគារសំណង់ចាស់ចាស់ពីបុរាណសម័យបារាំងមុនអីពូម៉ាបងប្អូនបាទយើងឃើញស្រាប់ហើយបាទស្រស់ស្អាតណាស់បងប្អូនណាបាទបងប្អូននេះស្ពានថ្មចាស់បុរាណនៅខាងមុខសាលាខេត្តចាស់យើងក្រុងបាត់ដំបងយើងពុកម៉ែបងប្អូនតោនេះគឺស្ពាន13មករាដែលគាត់តែនឹងធ្វើហើយថ្មីអូននេះគឺទស្សនវិជ្ជាស្ពានថ្មឃើញតែដាក់ផ្លាកហាមចូលប៉ុណ្ណឹងមែនតែនៅតែមានបងប្អូនយើងនៅតែចូលបាទអត់ដឹងថាម៉េចដែររដូវផ្កានេះគឺរដូវខែនេះគឺជារដូវផ្ការីកបងប្អូនណាអញ្ចឹងគឺផ្ការីកស្រស់ស្អាតណាស់ក្នុងបងយើងស្រស់ស្អាតស្ពាននេះគឺស្ពាន13មករាគឺជាស្ពានថ្មីដែលទើបតែនឹងកសាងក
hai bàn mà xin làm một tí mà một cuốn mà rất xa ra một cuốn chẳng bắt đầu bóng dưới những viên ngờ lại xong nó ngạc kia chắc chắc của ràn xa ra nè chứ đã khóa có bị hàng cỏi rút xong nạ tao từng sân cài បងប្អូនសូមពុកម៉ែបងប្អូនរីករាយទស្សនានៅទស្សនាភាពជារួមបាទនៅក្នុងទីក្រុងបាត់ដំបងជាថ្ងៃនេះឯនេះគឺមុខសួនអឺនេះបាញ់ទឹកបងប្អូនណាបាទឯនេះបាញ់ទឹកនេះគឺចាំខ្ញុំនឹងទៅសម្រាយផ្ដល់ទៀតបាទឥឡូវនេះគឺខ្ញុំទៅផ្ដិតយកភាពឬស្ពានថ្មតួលម្អរបស់សង្កាយជាងនេះសិនបងប្អូនខ្ញុំចង់ដឹងថា ទេសភាពយើងថតពីលើអញ្ចឹងរອບជាមួយនឹងមាត់ស្ទឹងនេះថាវាស្រស់ស្អាតប៉ុណ្ណាអញ្ចឹងណាបងប្អូនណាបាទតើឥឡូវយើងទស្សនាទាំងអស់គ្នាបងប្អូន ngày nay đối với mà tức lang mà so mấy tức ngày cái này nó cứ bò cả nốt đó bò cả cả tê cũng mà bốn này tại cái này đối với mà tức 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 dương rèn lang tích cũng mà bốn này tại bất tức dương này cứ trâu stop stop đai mà bốn này ta đã xa tại bánh hà bạc trắng chân càng rốt bạc khẹt cũng là thuốc cá chút chút nó trắng mùi chút luôn đôi chiên nơi khăn thì nó là ta o nó mùi phong này nào còn dương đi phong đây nào spin mũi tiết cứ spin spin vật cô cùng mà muốn á mà anh ấy dương mà tập tập bà này cứ chỉ còn phía vật sang cài dương mà muốn á rất sáng đó. Mà riêng nho đang thích mà muốn á
ផ្ទៃទឹកលាតសន្ធឹកពុកម៉ែបងប្អូនណាហើយនេះគឺជាស្ពានថ្មមកចាស់របស់យើងនៅក្នុងខេត្តបាត់ដំបងគឺជាស្ពានដែលវ័យចំណាស់ជាងគេនៅក្នុងក្រុងបាត់ដំបងយើងទល់នៅមុខសាលាខេត្តបាត់ដំបងយើងនេះនៀកបាញ់ទឹកមកបងប្អូនណាហើយនៀកបាញ់ទឹកនេះបងប្អូនតិចទៀតនឹងឃើញរចនាបថរបស់គេតើតើគេយកអ្វីមកសស័កកសាងបាទមកធ្វើជានៀកបាញ់ទឹកហ្នឹងណាបាទនៀកបាញ់ទឹកនេះគឺយើងធ្វើអំពីដែកកំភ្លើងកាណុងមកបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលគាត់តែងតែមកលេងសួនមកលេងនៅនេះពេលល្ងាចងាចអីគឺគាត់ដឹងណាពីមុនខ្ញុំអត់ដឹងដែរបងប្អូនខ្ញុំអត់សូវជាបានចាប់អារម្មណ៍អីនឹងគេអញ្ចឹងណាបាទបន្ទាប់ពីបានធ្វើវីដេអូធ្វើអីមកចាប់ផ្ដើមចាស់មានដ្រូនបោះវាលើក្បាលទៀតនេះបងប្អូនណាចង់ភ្ញាក់ដ្រូនគេនៅវាលើនេះឥឡូវទឹកនឹងចង់រីងហើយបងប្អូនដោយសារក្តៅអាកាសធាតុមករយៈនេះគឺក្តៅមែនទេហ្នឹងបងប្អូនស្អាតបងប្អូនណាវាមានឯករាជ្យវាមានឯករាជ្យខាត់បាត់ដំបងមកយើងបងប្អូនតែថ្ងៃនេះនិយាយជាប់មាត់ដល់បាច់ទេបងប្អូនណាដឹកដប់ដល់ហ្នឹងពុកម៉ែបងប្អូនបើសិនជាមានពុកម៉ែបងប្អូនយើងចង់ខ្ញុំចង់ឲ្យខ្ញុំបាទបានវីដេអូស្អាតស្អាតនៅលើអាកាយពុកម៉ែបងប្អូនអាចជួយsupport ទិញជាដ្រូនណាពុកម៉ែបងប្អូនតែប៉ិតខ្ញុំចង់មានបំណងចង់ទិញដ្រូនទិញអីដែរពុកម៉ែបងប្អូនតែសម្រាប់នេះខ្ញុំរកលុយអត់ទាន់បានទេបាទពី YouTube អីចឹងណាពុកម៉ែបងប្អូនអញ្ចឹងឯងគឺមានអីក្រៅពីពឹងពុកម៉ែបងប្អូនមកយើងបាទជួយឡាច់ជួយសៀមមួយបាទដើម្បីទទួលបានក្តីសម័យមួយនេះពុកម៉ែបងប្អូនណាបាទ